สมจูนเรื่องอากำเจอร์นองแว่งពីយូរលងណាស់មកហើយនៅក្រោមដើមល្វាដ៏ធំមួយដែលមានផ្លែស្គីស្កានៅក្នុងភូមិអ្នកស្រុកមានបុរសម្នាក់អាស្រ័យផលយកដើមល្វានោះជាលំនៅឋានរបស់ខ្លួនអ្នកស្រុកអ្នកភូមិនិងមនុស្សគ្រប់គ្នាតែងតែនាំគ្នាហៅគេថាអាកំជិលខ្នងវែងព្រោះគេជាមនុស្សដែលមិនធ្វើការអ្វីទាំងអស់មួយថ្ងៃមួយថ្ងៃគិតតែសំងំដេកស្ងៀមហាមាត់នៅក្រោមដើមល្វាដែលខ្លួនអាស្រ័យនៅហើយរងចាំឲ្យផ្លែល្វាធ្លាក់ចូលមកក្នុងមាត់ឯងឯងអ្នកនៅក្នុងភូមិគ្រប់គ្រប់គ្នាគ្មាននរណាម្នាក់ចូលចិត្តអាកំជិលខ្នងវែងនោះទេរាល់ពេលដែលពួកគេធ្វើដំណើរដើរកាត់ទៅមកកន្លែងដែលអាកំជិលខ្នងវែងដេកពួកគេតែងតែសំដែងរឹកពៀរមិនចូលចិត្តនឹងស្អប់ខ្ពើមអាកំជិលខ្នងវែងជាខ្លាំងពេលខ្លះពួកក្មេងៗនៅក្នុងភូមិក៏បាននាំគ្នាធ្វើបាបអាកំជិលខ្នងវែងដោយយកដុំថ្មដុំដីគប់ដាក់គេប៉ុន្តែអាកំជិលខ្នងវែងមិនដែលតបតនឹងអើពើជាមួយក្មេងៗទាំងនោះនោះទេគឺដោយសារតែភាពខ្ជិលរបស់គេនោះឯងថ្ងៃមួយមានខ្យល់បក់មកយ៉ាងខ្លាំងបានបក់យកផ្លែល្វាមួយផ្លែធ្លាក់ចូលទៅក្នុងទឹកស្ទឹងដោយអំណាចនៃទឹកហូរផ្លែល្វានោះក៏ចេះតែហូររសាត់តាមខ្សែទឹកជារឿយៗផ្លែល្វាក៏បានរសាត់មកដល់កន្លែងដែលព្រះនាងបុប្ផាវតីបុត្រីរបស់ស្ដេចផែនដីកំពុងតែសម្រាកលំហែកាយក្រឡេកឃើញផ្លែល្វាអណ្ដែតមកដូច្នោះព្រះនាងបុប្ផាវតីក៏ស្រង់យកផ្លែល្វានោះមកសោយហើយក៏ជាប់ចិត្តនឹងរសជាតិរបស់ផ្លែល្វានោះយ៉ាងខ្លាំងទើបព្រះនាងបានប្រកាសថាខ្លួននឹងរៀបអភិសេកជាមួយនឹងម្ចាស់ដើមល្វាមួយដើមនេះដោយសារតែស្រឡាញ់បុត្រីស្ដេចផែនដីក៏បានចេញព្រះរាជបញ្ជាឲ្យសេនាអាមាត្យនៅក្នុងព្រះរាជវាំងចេញសេចក្តីប្រកាសពីរឿងដែលបុត្រីរបស់ខ្លួនចង់រៀបអភិសេកជាមួយម្ចាស់ផ្លែល្វានេះទ្រង់បានបញ្ជាឲ្យអាណាប្រជានុរាស្ត្រទាំងឡាយដែលមានដើមផ្លែល្វាទាំងអស់បេះយកផ្លែល្វារបស់ខ្លួនមកថ្វាយបុត្រីព្រះអង្គភ្លក់ប៉ុន្តែគ្មានផ្លែល្វាណាដែលមានរសជាតិដូចផ្លែល្វាដែលអណ្ដែតមកតាមទឹកនោះទេពេលនោះក៏មានបុរសម្នាក់បានទូលទៅស្ដេចថាក្រាបទូលព្រះអង្គផ្លែល្វាទាំងអស់នេះគឺមិនទាន់អស់នៅឡើយទេនៅមានផ្លែល្វារបស់អាកំជិលខ្នងវែងមួយទៀតដែលមិនទាន់យកមកថ្វាយព្រះនាងព្រោះតែវានោះខ្ជិលខ្លាំងណាស់វាខ្ជិលនឹងបេះហើយដើរយកមកព្រះរាជវាំងទៀតផងគ្រាន់តែឮបុរសនោះទូមកដូច្នោះព្រះនាងបុប្ផាវតីក៏បានធ្វើដំណើរទៅភ្លក់ផ្លែល្វារបស់អាកំជិលខ្នងវែងដល់អង្គឯងព្រះនាងភ្លក់ហើយដឹងថាផ្លែល្វានេះគឺជាផ្លែល្វាដែលខ្លួនកំពុងតែស្វែងរកនោះពិតមែនទើបព្រះនាងត្រេកអរយ៉ាងខ្លាំងហើយទ្រង់ក៏យល់ព្រមរៀបអភិសេកជាមួយនឹងអាកំជិលខ្នងវែងចាប់ពីពេលនោះតទៅចាប់តាំងពីពេលដែលអាកំជិលខ្នងវែងបានក្លាយជាព្រះរាជសន្និសាររបស់ស្ដេចមកគេលែងខ្ជិលដូចពីមុនទៀតហើយឯមនុស្សគ្រប់គ្នាក៏លែងស្អប់អាកំជិលខ្នងវែងដូចមុនដែរគេក៏បានរស់នៅជាមួយនឹងព្រះនាងបុប្ផាវតីក្នុងព្រះរាជវាំងនិងថែរក្សាប្រជានុរាស្ត្រតរហូតរៀងទៅសូមជូនរឿងទឹករួមការរួមបុរាណនិទានបានដំណាលមកថាព្រះបាទព្រហ្មទត្តសោយរាជនៅនគរគ្រាមាមានមហេសី2ព្រះអង្គគឺព្រះនាងឆន្ទានិងបុទមាព្រះ
รียองมีนอำนาจเชสดาคลังคลานนะให้มีนนกโกมรอยมวยเจียจุมนกติดพองสเลบันเต็กซันยื่นคลายปิสดัดซามละรีกได้เชสดัดกำนาจ้องแต่เคลียนเปลี่ยนยกนกโกกีทั้งไงมวยสไลบันออยนีรสายกจดหมายจะทวายประบาดโปรมาตอดโดยดักนกโกเจียจุมนกประบาดโปรมาตอดตรงปีโรจีคลังก็แก้งกองเสนาโปจิจารันเทือพชูหักยีตราตอบเตวีสังกรุปประเทศซามละรีกมันออยดังคลุ้นอุตព្រះបាទព្រហ្មទត្តជាស្ដេចសឹកសង្គ្រាមទ្រង់ដឹកនាំទ័ពដោយព្រះអង្គឯងស្ដេចសាមឡរាជដោយមិនដឹងខ្លួនជាមុនក៏ត្រូវបរាជ័យក្រោមថ្វីដៃរបស់ព្រះបាទព្រហ្មទត្តសុកចិត្តអោនកាយចុះចាញ់ព្រះបាទព្រហ្មទត្តចាប់តាំងពីថ្ងៃនោះមកនៅឯព្រះរាជវាំងឯនេះវិញព្រះនាងឆន្ទាមានការខឹងសម្បាច្រណែននឹងព្រះនាងបទុមាដែលទ្រង់មានគភ៌គ្រប់ខែព្រះនាងបានហៅតាហោរានិងយាយម៉បមកជំនុំគ្នារៀបចំផែនការក្បត់ព្រះនាងតម្រូវឲ្យតាហោរាឆ្លាក់ឈើធ្វើរូបកូនង៉ែតនិងធ្វើហັບឈើមួយធំល្មមនៅរាត្រីនោះព្រះនាងបទុមាក៏ទ្រង់ប្រសូតបុត្រា2អង្គនិងបុត្រី1អង្គយាយម៉បយកឈើចម្លាក់កូនង៉ែតរុំដណ្ដប់និងកំណាត់មានតម្លៃយកទៅដាក់ផ្ដេកក្បែរព្រះនាងបទុមាឯតាហោរាយកព្រះរាជបុត្រទាំង3អង្គដាក់ក្នុងហឹបរួចយកទៅបណ្ដែតទឹកបាត់ទៅប៉ុន្មានថ្ងៃក្រោយមកសង្គ្រាមក៏បានបញ្ចប់ហើយស្ដេចព្រហ្មទត្តក៏បានយាងត្រឡប់ចូលព្រះនគរវិញព្រះនាងឆន្ទាចេញទៅទទួលស្ដេចទ្រង់សួររកព្រះនាងបទុមាព្រះនាងឆន្ទាទូលថាព្រះនាងបទុមាប្រសូតបុត្របានបុត្រឈើ1អង្គឯព្រះបាទព្រហ្មទត្តឮដូច្នោះទ្រង់ភ្ញាក់ភ្លាត់ព្រះអស់ថាស្អីកើតបានកូនឈើអាមាត្យក៏ហៅតាហោរានិងយាយម៉បមកភ្លាមក្នុងពេលនោះតាហោនិងយាយម៉បធ្វើតាមផែនការក្បត់របស់មហេសីឆន្ទាដែលបានរៀបចំរួចជាស្រេចហើយក៏បានទូលទៅព្រះអង្គតាមដំណើររឿងទាំងអស់យាយម៉បបានទូលទៅព្រះរាជាថាព្រះរាជបុត្រទ្រង់ប្រសូតមកបន្តិចស្រាប់តែคล้ายទៅជាឈើតែម្ដងក្រាបទូលតាហោក៏ទូថាបើតាមជើងលេខនឹងកើតវឹកវរចលាចលទូទាំងព្រះនគរក្រាបទូអូមិនកើតទេទីហ៊ានចាប់យកបទុមាទៅកប់ត្រឹមកចោលទៅស្ដេចព្រហ្មទត្តបានបញ្ជាសេនាអាមាត្យរបស់ទ្រង់ចំណែកហັບដាក់ព្រះរាជបុត្រអណ្ដែតទៅទើនឹងកំពង់ទឹកយាយតានេសាទលុះព្រឹកឡើងយាយតាយកឡើងទៅលើខ្ទមបានឃើញព្រះរាជបុត្រទាំង3គាត់ស្រឡាញ់ខ្លាំងណាស់គាត់ខំបីបាច់ថែរក្សាដូចចៅបង្កើតតានឹងយាយបានដាក់ឈ្មោះកុមារទាំង3ថាបងឈ្មោះច័ន្ទសាគរបងមិនតបឈ្មោះសុវណ្ណជលសាស្រីពៅឈ្មោះមនីបុទុមពេលវេលាកន្លងផុត15ឆ្នាំទៅហើយកុមារទាំង3រស់នៅជាមួយតាយាយយ៉ាងលំបាកលំបិនក្រីក្រតោកយ៉ាងលំបាកខ្លាំងណាស់រាល់ថ្ងៃគេតែងតែទៅកាប់អុសទាំងអស់គ្នាដើម្បីដោះស្រាយជីវភាពរបស់គេថ្ងៃមួយបងប្អូនទាំង3និយាយគ្នាក្នុងព្រៃថាបងច័ន្ទសាគរអើយតាមយាយតាប្រាប់យើងទាំង3នាក់មិនដឹងឪម៉ែយើងនៅឯណានោះទេច័ន្ទសាគរក៏តបថាប្អូនទាំង2កាលពីយប់មិញបងយល់សពឃើញទឹករួមផ្ការួមនៅក្នុងប្រាសាទមួយស្រីពៅក៏សួរថាបងគិតទៅយកផ្កានោះមកធ្វើអីបងក៏បានឆ្លើយតបប្អូនអើយវត្ថុនោះជាវត្ថុទិព្វប្រាថ្នាអ្វីក៏បានដែរប៉ុន្តែកន្លែងនោះមានគ្រោះថ្នាក់សម្បើមណាស់មានមនុស្សទៅយកមានគ្រោះថ្នាក់ដល់ជីវិតជាច្រើនប៉ុន្តែយ៉ាងណាក៏ដោយបងបដិញ្ញាទៅយកវាឲ្យទាល់តែបានគេនិយាយបណ្ដាលរែកអស់បណ្ដាលរហូតដល់ខ្ទមលុះទៅដល់ខ្ទមហើយក៏បានជម្រាបលាយាយតាពីបំណងរបស់ខ្លួនក្នុងការផ្សងព្រេងទៅតាមយល់សប់យាយតាអង្វរយ៉ាងណាក៏ច័ន្ទសាគរមិនព្រមដែរយាយតាឃើញដូច្នោះក៏អនុញ្ញាតឲ្យច័ន្ទសាគរទៅហើយរៀបចំចេញដំណើរនិងលាអ្នកទាំងអស់គ្នាដោយអាល័យច័ន្ទសាគរក៏ចេញដំណើរទៅតាមផ្លូវដែលយល់សប់ឃើញគឺលិចវាលចូលព្រៃកាត់ជ្រលងជ្រោះដងអូជាច្រើននៅពេលដែលគេកំពុងដើរកាត់ព្រៃឈើធំៗស្រាប់តែមានបាតដៃមួយយ៉ាងធំមកចាប់គេគឺជាបាតដៃយក្ខិនីដែលតែងតែចាប់មនុស្សស៊ី
ដោយសេចក្តីអង្វរកររបស់ចាន់សាគូយក្ខិនីក៏អាណិតហើយព្រមដោះលែងចាន់សាគូចាន់សាគូប្រាប់ពីបំណងរបស់ខ្លួនឯយក្ខិនីក៏ប្រាប់ថាឲ្យទៅសួរលោកតាមនីអេសីដែលនៅអាស្រមខាងនោះទៅចាន់សាគូក្រាបថ្វាយបង្គំលោកតាមនីអេសីហើយក៏ទូលពីបំណងរបស់ខ្លួនលោកតាប្រាប់ថាអ្នកចៅមានមនុស្សជាច្រើនណាស់ដែលបានស្លាប់នៅទីនោះដោយសារតែចង់បានទឹករួមផ្ការួមប៉ុន្តែខ្ញុំព្រះករុណាបដិញ្ញាថាទោះបីជាស្លាប់ក៏ត្រូវតែទៅឲ្យដល់ដែរលោកតាអឺបើខាត់មិនស្ដាប់ហើយតាមានតែដំបងសើមួយនេះឲ្យឯងទេឯងឆាប់យកទៅចាន់សាគូបានលាលោកតាមនីអេសីហើយធ្វើដំណើរជាច្រើនថ្ងៃទើបទៅដល់ប្រាសាទដែលតម្កល់ទឹករួមផ្ការួមនោះនៅខាងមុខប្រាសាទគេឃើញគ្រោងឆ្អឹងជាច្រើននៅរាយប៉ាយប៉ុន្តែគេនៅតែមានចិត្តមានះឈានជើងចូលទៅរកប្រាសាទនោះទៀតប្រាសាទនោះមានទ្វារបិទជិតរុញច្រានយ៉ាងណាក៏មិនរបើកដែរគេយកដំបងសិលលោកតាមនីអេសីរុញទ្វារបើកបានដោយងាយគេក៏បានមើលឃើញទឹករួមផ្ការួមតម្កល់នៅកណ្ដាលប្រាសាទតែម្ដងចាន់សាគូត្រេកអរខ្លាំងណាស់គេក៏ប្រមូលដាក់របស់ទាំងនោះនៅក្នុងស្បោងរួចរត់ចេញមកក្រៅភ្លាមគេមកដល់មុខទីធ្លាប្រាសាទស្រាប់តែលេចព្រាយបិសាចមួយយ៉ាងធំស្រែកសន្ធាប់ថាឈប់សិនគេក៏ងាកក្រោយបិសាចនោះក៏វាយបំបាក់កគេដួលស្លាប់ភ្លាមភ្លាមមួយឆ្នាំកន្លងផុតទៅសុវណ្ណជលសារនិងប្អូនស្រីចាំមើលផ្លូវបងប្រុសមិនឃើញត្រឡប់មកវិញសុវណ្ណជលសារក៏សម្រេចចិត្តលាតាយាយទៅតាមបងប្រុសទៅស្វែងរកទឹករួមផ្ការួមលុះបានការយល់ព្រមពីតាយាយហើយគេក៏ធ្វើដំណើរតាមផ្លូវដែលបងប្រុសរបស់គេធ្វើដំណើរមុនគេបានធ្វើដំណើរជាច្រើនថ្ងៃក៏បានជួបព្រះមនីអេសីដោយបងប្រុសរបស់គេដែរព្រះមនីអេសីក៏បានឲ្យដំបងសិលដោយបងរបស់គេទៀតរួចគេក៏បានចេញដំណើរទៅកាន់ប្រាសាទបិសាចនោះពេលទៅដល់សុវណ្ណជលសារឃើញទឹករួមផ្ការួមនៅទីនោះហើយគេក៏បានប្រមូលទឹករួមផ្ការួមដាក់ក្នុងស្បោងរួចរត់ចេញទៅក្រៅដោយបងប្រុសរបស់គេមុនដែរគេបានមកដល់មុខប្រាសាទហើយគេឮសំឡេងស្រែកខ្ទរខ្ទារថាឈប់សិនគេមិនឈប់ទេព្រោះបណ្ដាំលោកតាមនីអេសីប្រាប់ថាកុំឲ្យឈប់និងកុំឲ្យងាកក្រោយឲ្យសោះប៉ុន្តែពេលនោះស្រាប់តែគេឮសំឡេងចាន់សាគោស្រែកហៅថាប្អូនសុវណ្ណជលសារឈប់សិនឬសំឡេងបងប្រុសហៅគេក៏ងាកក្រោយបិសាចក៏បានវាយបំបាក់ករបស់គេស្លាប់ភ្លាមភ្លាមមួយរំពេចថ្លែងពីមនីបុតុមនាងក៏បានយល់សប់ឃើញខ្មោចព្រាយវាយសម្លាប់បងសុវណ្ណជលសាររបស់គេព្រឹកឡើងនាងក៏លាតាយាយទៅស្វែងរកទឹករួមផ្ការួមទៀតតែត្រូវតាយាយឃាត់នៅយប់នោះមានភ្លៀងធ្លាក់ជាខ្លាំងនាងក៏លួចរត់ចេញទៅតាមបងប្រុសរបស់គេទាំងពីរទាល់តែបាននាងក៏បានទៅជួបលោកតាមនីអេសីដោយបងបងមុនទៀតព្រះមនីអេសីក៏ពោលថាតាដឹងពីបំណងរបស់ចៅស្រីឯងអស់ហើយបងបងចៅគ្មាននិស័យនឹងយកទឹករួមផ្ការួមបានទេមានតែចៅឯងម្នាក់គត់ដែលមាននិស័យនិងវាសនាអាចយកវាបានថារួចលោកតាក៏ស្ម័គ្រព្រះទ័យជូនដំណើរនាងទៅដល់មុខប្រាសាទនោះតែម្ដងតានៅចាំចៅខាងក្រៅចៅឯងឆាប់ចូលទៅយកចុះនាងក៏បានចូលទៅដល់ហើយក៏បួងសួងដល់វត្ថុស័ក្តិសិទ្ធឲ្យជួយថែរក្សានាងផងនាងក៏ប្រមូលយកទឹករួមផ្ការួមរួយរត់ចេញមកក្រៅឯបិសាចក៏ស្រែកសន្ធាប់ឲ្យនាងឈប់តែនាងតាំងស្មារតីខ្លាំងមាំដោយពាក្យសម្ដីដែលលោកតាបានផ្ដាំនាងបានចេញមកជួបលោកតានៅខាងក្រៅនាងសួរលោកតាថាតើវត្ថុនេះវាស័ក្តិសិទ្ធយ៉ាងដូចម្ដេចខ្លះទៅលោកតាក៏យកទឹករួមផ្ការួមទៅស្រោចលើក្បាលរបស់អ្នកទាំងបីរូបនាងក៏ប្រែជាមានសម្លៀកបំពាក់ដូចបត្រីស្ដាច់ភ្លាមភ្លាមបន្ទាប់មកលោកតាបានយកទឹកប្រោះលើគ្រោងឆ្អឹងរាយប៉ាយលើដីក៏ស្រាប់តែคล้ายទៅជាមនុស្សរស់ឡើងវិញប្រងព្រាតមានទាំងបងទាំងពីររបស់នាងគឺចាន់សាគរនិងសុវណ្ណជលសារលោកតាមនីអេសីបានរៀបរាប់សាវតារាជវង្សប្រាប់អ្នកទាំងបីរួចហើយគេក៏លាលោកតាត្រឡប់មកថ្វាយបង្គំព្រះបាទព្រហ្មទត្តដើម្បីទូថ្វាយពីដំណើរហេតុសពគ្រប់ព្រះបាទព្រហ្មទត្តទ្រង់រន្ធត់ព្រះទ័យជាខ្លាំង
พระเนียงมณีบทตุ้มก็เติ้งนอมพระเมตตาเจ้งปีรุ่นดาด้อยมหัตฤทธิ์ตึกรวมการรวมพระเมตตาก็รู้เรียนเมียนพระชนหลังเวงบรรทบปีบานจูบจุ่มปรีจวงหายพระบาทพระมตตก็บ้านกัดโตเอายกตาหาวพระเนียงชันเตียหนังเย่หมอบยกเตอประหาชีวิตบ้องเตอตามกรรมแต่บ้านประพฤติเตอหาว